ไรดูอะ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 ไรโอ้บ้าสาหัสเป็นมนุษย์เดินเรือห้องกงยังบ้าเป็นมนุษย์หลังแม่จะหลังแม่บ้าไอ้ถือกองกำลังยังมาเนี่ยเตี้ยเป็นมนุษย์บ้ากองกำลังยังมาขังมุกបានបើកប្រនបត្តិការក្នុងការបាញ់ឥឡូវជនញៀនឆ្នាំប្រិមិត្តបាទហើយបានធ្វើការចាក់ទៅលើមន្ត្រីប៉ូលីសនិងបាញ់ទៅលើមន្ត្រីប៉ូលីសហើយនេះត្រូវបានកងកម្លាំងបានធ្វើការបាញ់មិនដាល់ឲ្យស្លាប់នៅក្នុងកន្លែងតែម្ដងប្រិមិត្តបាទបាទប្រិមិត្តបានឃើញនេះសត្វតែសបោគ្រាប់ដែលសមត្ថកិច្ចបានធ្វើការបាញ់តបតក៏ដូចជាបាញ់ដើម្បីការពារខ្លួនជាមួយនឹងខ្មាន់កភ្លើងប្រិមិត្តបាទវាគេមានបាយឆ្នាំដល់ហើយខាងនេះហើយជិះពលរដ្ឋក៏ពីចាំមកតែជាម្ចាស់ឃើញសមត្ថកិច្ចហើយគាត់សែលសមត្ថកិច្ចអត់ដឹងថាគាត់មិនព្រោះថាគាត់ប្រើប្រាស់ហ่าបងដល់ពេលអញ្ចឹងគាត់សែលសមត្ថកិច្ចមិនដឹងឃើញសមត្ថកិច្ចមកគាត់ឆក់យកកាភ្លើងសមត្ថកិច្ចហើយយកកបិតចាក់សមត្ថកិច្ចចាក់ម៉ានកបិតដែរបងពេលហ្នឹងបងខ្ញុំមកសើដឹងថាម៉ានតបានកបិតទេបងខ្ញុំមិនដឹងទេបងមួយរបស់ខ្ញុំមួយរបស់បងបកកើតែម្ដងបាទខ្ញុំបកកើតប្រើប្រាស់ឆ្នាំញៀនប្រហែលឆ្នាំហើយបងបើកើតទៅទៅជា 3-4 ឆ្នាំហើយហើយនៅពេលដែលគាត់ប្រើប្រាស់ឆ្នាំញៀនហ្នឹងគាត់តែងតែគម្រាមរកសម្លាប់ក្រុមគ្រួសារក៏ដូចជាម្ដាយឪពុកចឹងហ៎បងតាំងតរេរេរហូតតថ្ងៃដោយសារអីឪរបស់គាត់គាត់មិនដាច់ចិត្តជនញៀនឆ្នាំដែលបានស្លាប់ហ្នឹងមានឈ្មោះអីដែរបងអើអៀងជុលសាធ្វើអីដែររងថ្ងៃបងមានធ្វើអីទេគ្រាន់វាជក់ឆ្នាំចឹងអត់មានការងារអីធ្វើទេក្រៅពីជក់ឆ្នាំហ្នឹងបាទតែបើសិនចឹងខ្ញុំជូនពោព្រះល្អព្រះព្រះល្អអរគុណល្អយ៉ាងម៉េចបងល្អយ៉ាងម៉េចដោយសារផ្ដាច់ជីវិតវាបានអព្រះផ្ដាច់ជីវិតបានបាទមូលហេតុអីបានបងត្រេកអជាមួយនឹងការដែលគាត់ស្លាប់ដោយសារសមត្ថកិច្ចសមត្ថកិច្ចគាត់មានសិទ្ធបាទគាត់មានសិទ្ធហើយអញ្ចឹងបើសិនជាសមត្ថកិច្ចមានសិទ្ធគឺសុខភាពគឺសមត្ថកិច្ចទាំងអស់ដោយសារជននឹងជាជនញៀនឆ្នាំដែលតែងតែបង្កការអុកលុកបងឯងបាទជាក្នុងហេតុការណ៍នេះគឺសមត្ថកិច្ចនៃខណ្ឌបឹងអេងកងក៏ចុះបង្ក្រាបករណីគ្រឿងញៀនពេលចូលទៅជនសង្ស័យគ្រឿងញៀនគាត់បានលោពួនចាក់បាត់គេយើងមួយកំប៉ិចហើយក៏ចូលព្រឹងពីសមត្ថកិច្ចយើងដែលរងរបួសហ្នឹងកំពុងរងរបួសដេកទួលហ្នឹងហើយក៏បាញ់តដៃជាមួយសមត្ថកិច្ចពេលនោះសមត្ថកិច្ចយើងបានស្រែកឲ្យគាត់ដាក់កំពឹងចោលប៉ុន្តែសារតែសមត្ថកិច្ចយើងការពារខ្លួនគាត់បាញ់ទៅដៃលើសមត្ថកិច្ចយើងពុតយើងក៏ប្រើចិត្តការពារខ្លួនណាអញ្ចឹងមកដល់ពេលនេះយើងបានបាញ់តដៃជាមួយនឹងជនសង្ស័យបណ្ដាលឲ្យស្លាប់ហើយសមត្ថកិច្ចយើងនោះក៏ទទួលមរណភាពដែរជនញៀនឆ្នាំបានឲ្យចាក់បាហាទៅលើកម្លាំងសមត្ថកិច្ចមួយកំបិតបណ្ដាលឲ្យចំបេះដូងដួលស្លាប់ភ្លាមភ្លាមនៅទីតាំងកន្លែងកើតហេតុផ្ទាល់តែម្ដងហើយជនញៀនឆ្នាំខាងលើបានដណ្ដើមយកកំភ្លើងពីកម្លាំងសមត្ថកិច្ចរួចបានធ្វើការបាញ់តបតជាមួយនឹងកម្លាំងសមត្ថកិច្ចហើយកម្លាំងសមត្ថកិច្ចក៏បានធ្វើការប្រើប្រាស់នៅសិទ្ធការពារខ្លួនក៏បានបាញ់សង្គ្រប់ទៅលើជនសង្ស័យអាហារបំពន់ស៊ីបាប៉ារីជាប្រភេទអាហារបំពន់ដែលផលិតនៅប្រទេសបារាំងមានប្រសិទ្ធភាពខ្ពស់ក្នុងការដោះស្រាយបញ្ហាសុខភាពទាំងអ្នកមានសុខភាពទ្រុឌទ្រោមនិងអ្នកមានសុខភាពរឹងមាំក៏អាចពិសារបានព្រោះអាហារបំពន់ស៊ីបេប៉ារីមានសមត្ថភាពខ្ពស់ក្នុងការការពារការកើតជំងឺមហារីកកាត់បន្ថយដំគីរដូវមកមិនទៀងបញ្ហារោគស្ត្រីការពារការកើតជំងឺទឹកនោមផ្អែមដោះស្រាយបញ្ហាក្រពះពោះវៀនអស់កម្លាំងលហិតលហៃវិលមុខកោសខ្យល់ញឹកញាប់គិតច្រើនគេងមិនលក់ឈឺសន្លាក់លើឈាមលើជាតិខ្លាញ់អាស៊ីតឬដងបាក់នោមញឹកមេរោគក្នុងថ្លើមនឹងអាចជួយសម្រួលបញ្ហាផ្សេងផ្សេងជាច្រើនទៀតទំនាក់ទំនងទិញតាមរយៈ Facebook Page ឬលេខទូរស័ព្ទខាងក្រោម
រ៉ូមមុខយិនសិនកំតិចមាស 24K ជួយព្យាបាលស្បែកមុខដែលមានមុនជួមអាចរុយមុខមានស្នាមអុចខ្មៅមានដំបៅដោយសារការញិចមុនជួយកាត់បន្ថយស្នាមជីជ្រួញធ្វើឲ្យលាបឡេកាន់តែចូលបង្កើនគុណភាពទ្វេគុណកាន់តែប្រើកាន់តែទទួលបានស្បែកមុខភ្លឺមានសំណើមបែបមានសុខភាពល្អប្រើមិនត្រូវមិនផ្លែធានាបដូរលុយជូនវិញគ្រប់ចំនួនបើប្រើជាឈុតបែបនេះរឹតតែទទួលបានគុណភាពទ្វេគុណក្រុមហ៊ុនបញ្ចាំស្របច្បាប់888 Upfastcast ឯកទេសដោះស្រាយតម្រូវការសាច់ប្រាក់បន្ទាន់របស់លោកអ្នកប្រកបដោយសុវត្ថិភាពទំនុកចិត្តខ្ពស់និងសេវាកម្មរហ័សទាន់ចិត្តគុយទាវតង់យ៉ាំទឹកស៊ុបថ្លាមានរសជាតិឆ្ងាញ់ប្លែកគេនៅកម្ពុជាមាន3រសជាតិតង់យ៉ាំទឹកស៊ុបថ្លាជូអែមហឹរសាប់និងផ្អែមមានតាម App ទីតាំងក្រៅវត្តអូណាឡាមជាប់នឹងផ្សារកណ្ដាលផ្លូវលេខ13សង្កាត់ជ័យជំនះខណ្ឌដូនពេញឬអាចខលតាមលេខទូរស័ព្ទហាង012 6888 9283ឬភេកគុយទាវតំយ៉ាំទឹកស៊ុបថ្លាក៏បានបាទសូមលំអរកាយគោរពនិងជម្រាបសួរប្រិមិត្តដែលនិយមតាមដាននិងទស្សនារាល់ព័ត៌មានទាន់ហេតុការណ៍នៃអង្គភាពព័ត៌មានវិទ្យុនៅវេលាម៉ោង5ល្ងាចថ្ងៃទី29ខែសីហាឆ្នាំ2024នេះមានហេតុការណ៍ដ៏គួរឲ្យរន្ធត់ចិត្តមួយទៀតហើយដោយជនញៀនឆ្នាំម្នាក់បានធ្វើការចាក់បហាទៅលើមន្ត្រីនគរបាលប៉ោះបឹងកេងកងទី2ម្នាក់បណ្ដាលឲ្យស្លាប់បាត់បង់ជីវិតយ៉ាងអនាធម៌ហើយបានដណ្ដើមយកកំភ្លើងពីមន្ត្រីនគរបាលហើយក៏ធ្វើការបាញ់តបតជាមួយនឹងកម្លាំងសមត្ថកិច្ចទាំងកម្លាំងអធិការនគរបាលខណ្ឌបឹងកេងកងរួមជាមួយនឹងកម្លាំងប៉ូលីសនៃស្នងការនគរបាលរាជធានីភ្នំពេញកម្លាំងសមត្ថកិច្ចនៅពេលដែលចុះមកដល់បើតាមប្រភពព័ត៌មានពីលោកអធិការខណ្ឌបឹងកេងកងលោកបានផ្ដល់មកកាន់អង្គភាពព័ត៌មានវិទ្យុយើងនៅមុននេះបន្តិចថានៅមុនពេលកាត់ហេតុកម្លាំងសមត្ថកិច្ចបានទទួលទូរស័ព្ទពីម្ដាយរបស់ជនញៀនឆ្នាំខាងលើបានទូរស័ព្ទទៅប្តឹងសមត្ថកិច្ចថាជនញៀនឆ្នាំខាងលើបានគម្រាមរកអាកសម្លាប់ម្ដាយរបស់ខ្លួននៅក្នុងផ្ទះហើយនៅពេលដែលកម្លាំងសមត្ថកិច្ចបានទទួលព័ត៌មានក៏បានចុះមកធ្វើការអន្តរាគមន៍ក្នុងការសម្របសម្រួលជាមួយនឹងជនញៀនឆ្នាំមានន័យថាចុះមកដើម្បីធ្វើការឃាត់ខ្លួនជនញៀនឆ្នាំខាងលើប៉ុន្តែនៅពេលដែលមកដល់ទីតាំងផ្ទះរបស់ជនញៀនឆ្នាំខាងលើជនញៀនឆ្នាំបានចាក់បហាទៅលើកម្លាំងសមត្ថកិច្ចមួយកំបិតបណ្ដាលឲ្យចំបេះដូងដួលស្លាប់ភ្លាមភ្លាមនៅទីតាំងកន្លែងកើតហេតុផ្ទាល់តែម្ដងហើយជនញៀនឆ្នាំខាងលើបានដណ្ដើមយកកំភ្លើងពីកម្លាំងសមត្ថកិច្ចរួចបានធ្វើការបាញ់តបតជាមួយនឹងកម្លាំងសមត្ថកិច្ចហើយកម្លាំងសមត្ថកិច្ចក៏បានធ្វើការប្រើប្រាស់នៅសិទ្ធិការពារខ្លួនក៏បានបាញ់សង្គ្រោះទៅលើជនសង្ស័យប្រិមិត្តបាទអ្វីដែលគួរឲ្យស្ដែងនេះនៅពេលដែលកម្លាំងសមត្ថកិច្ចនៃអធិការនគរបាលបឹងកេងកងលោកបានមកដល់ទីតាំងនេះហើយឈរចរចាជាមួយនឹងជនញៀនឆ្នាំខាងលើនៅក្បែរទីតាំងកន្លែងកើតហេតុហ្នឹងគណៈពេលដែលកំពុងតែឈរចរចាហ្នឹងជនញៀនឆ្នាំខាងលើបានធ្វើការផ្ដេកខ្លួនបាញ់សមត្ថកិច្ចមកខាងក្រោមកង់រថយន្តនេះហើយត្រូវបានកម្លាំងសមត្ថកិច្ចយើងប្រើប្រាស់ជាមួយនឹងសិទ្ធិការពារខ្លួនក៏បានបាញ់សង្គ្រោះទៅលើជនញៀនឆ្នាំខាងលើបណ្ដាលឲ្យដេកដួលបើទោះបីជាកម្លាំងសមត្ថកិច្ចយើងឃើញថាជនញៀនឆ្នាំខាងលើគាត់បានបាញ់បហាមកលើសមត្ថកិច្ចយើងយ៉ាងណាក៏ដោយកម្លាំងសមត្ថកិច្ចបានបាញ់មួយគ្រាប់ដំបងគឺបំបាក់ជើងរបស់ជនញៀនឆ្នាំតែប៉ុណ្ណោះប៉ុន្តែជនញៀនឆ្នាំបើទោះបីជាត្រូវគ្រាប់មួយគ្រាប់ក៏ដោយក៏សារជាតិញៀនរបស់គាត់គឺខ្លាំងចឹងគាត់នៅធ្វើការប្រើប្រាស់ក
ភ្លើងបាញ់មកលើសមត្ថកិច្ចរបស់យើងបន្តទៀតហើយសមត្ថកិច្ចរបស់យើងក៏បានប្រើប្រាស់នៅសិទ្ធិការពារខ្លួនបាញ់ទៅលើជនសង្ស័យក៏ដូចជាជនញៀនឆ្នាំខាងលើបណ្ដាលឲ្យដេកដួលស្លាប់នៅទីតាំងកន្លែងកើតហេតុនេះផ្ទាល់តែម្ដងអ្វីដែលគួរឲ្យសោកសង្វេគក្នុងនាមខ្ញុំបាទសវណ្ណធីសូមចូលរួមរំលែកទុកទៅដល់បងប្រុសសៅរក្សាដែលជាមន្ត្រីប៉ុស្តិ៍នគរបាលរដ្ឋបាលបឹងកេងកងទី2ដែលលោកបានលះបង់ជីវិតក្នុងការបំពេញភារកិច្ចចុះមកធ្វើការចាប់នៅជនញៀនឆ្នាំខាងលើតែជាអកុសលត្រូវបានជនញៀនឆ្នាំខាងលើចាក់គាត់មួយកំបិតចុងស្រួចបណ្ដាលឲ្យចំបេះដូងខាងឆ្វេងស្លាប់នៅទីតាំងកន្លែងកើតហេតុផ្ទាល់តែម្ដងប្រិមិត្តបាទនេះបើតាមការបញ្ជាក់របស់លោកអធិការនគរបាលខណ្ឌបឹងកេងកងដែលលោកបានផ្ដល់មកកាន់ខ្ញុំមុននេះខ្ញុំបាទសវណ្ណធីក៏ដូចជាប្រជាពលរដ្ឋទាំងអស់សូមចូលរួមរំលែកទុកទៅកាន់ក្រុមគ្រួសារទៅដល់សពរបស់បងប្រុសដែលជាមន្ត្រីនគរបាលប៉ុស្តិ៍បឹងកេងកងទី2គឺលោកសៅរក្សាបាទដែលលោកបានលះបង់ជីវិតនៅក្នុងកតបកិច្ចក្នុងការថែរក្សាសវត្ថិភាពជូនទៅដល់បងប្អូនប្រជាពលរដ្ឋជនញៀនឆ្នាំខាងលើនេះបើតាមប្រភពព័ត៌មានពីប្រជាពលរដ្ឋថាគាត់តែងតែប្រើប្រាស់ឆ្នាំញៀនហើយតែងតែបែកឆ្នាំអុកលុកបងប្អូនប្រជាពលរដ្ឋពិបាករស់នៅណាស់តែជាអកុសលនៅពេលដែលសមត្ថកិច្ចរបស់យើងធ្វើការចុះមកឃាត់ខ្លួនក៏ត្រូវបានជន់ញៀនឆ្នាំខាងលើចាក់មួយកំបិតចុងស្រួចបណ្ដាលឲ្យចំទ្រូងខាងឆ្វេងបាទមានន័យថាចំបេះដូងតែម្ដងប្រិមិត្តបានបណ្ដាលឲ្យដួលស្លាប់ភ្លាមៗនៅទីតាំងកន្លែងកើតហេតុផ្ទាល់តែម្ដងហើយជនញៀនឆ្នាំខាងលើត្រូវបានកម្លាំងសមត្ថកិច្ចបាញ់ស្លាប់នៅមុខផ្ទះរបស់ខ្លួនតែម្ដងប្រិមិត្តបាទពូអាចជំរាបបន្តិចបានទេជនញៀនឆ្នាំនឹងគាត់មានឈ្មោះអីដែរលោកពូឈ្មោះអៀងជលសាអកលពូត្រូវជាឪពុករបស់ជនញៀនឆ្នាំនឹងហ្មងលពូបាទបាទបាទលពូអាចជំរាបបន្តិចបានទេនៅមុនពេលដែលជនញៀនឆ្នាំខាងលើនឹងចាក់សម្លាប់សមត្ថកិច្ចតើជនញៀនឆ្នាំនឹងបានគម្រាមអីខ្លះទៅលើលពូក៏ដូចជាប្រពន្ធរបស់លពូដែរលពូអូគាត់រហូតចាក់រហូតសម្លាប់នឹងប្រមាណច្រើនដងហើយដល់ប្រពន្ធខ្ញុំភ័យពេកទៅចេះតែប្តឹងសមត្ថកិច្ចទៅរហូតអញ្ចឹងទៅបាទបាទដល់ពេលដល់ថ្ងៃកើតហេតុនេះតើជនញៀនឆ្នាំនឹងគាត់បានគម្រាមយ៉ាងម៉េចបានក្រុមគ្រួសារលពូទេមកប្តឹងសមត្ថកិច្ចឲ្យសមត្ថកិច្ចចុះមកដល់យ៉ាងម៉េចបានត្រូវជនញៀនឆ្នាំនឹងចាក់បណ្ដាលឲ្យស្លាប់នឹងលពូថាគាត់ថាចង់សម្លាប់ខ្ញុំចោលវាស្រួលនៅបាទបាទតែប៉ុណ្ណឹងទេបាទគម្រាមប៉ុណ្ណឹងមកលពូក៏ប្តឹងទៅសមត្ថកិច្ចប៉ុស្តិ៍បាទភ័យវាដល់ឆ្កេងឆ្កាងឆ្កេងឆ្កាងបែកធ្វើខ្ចក់បែកអស់បាទបាទប្រមាណដងឲ្យមកផ្ទាំងឡើងទៅមើលបែកស្រាំនោះមុតដៃទាំងចៅទាំងអីទៀតបាទអូយប្រវត្តិមហាសែនប្រវត្តិដល់ពេលមន្ត្រីប៉ូលីសប៉ុស្តិ៍ចុះមកយ៉ាងម៉េចបានជន់ញៀនឆ្នាំខាងលើនឹងចាក់មន្ត្រីប៉ូលីសប៉ុស្តិ៍យើងម្នាក់ម្នាលឲ្យស្លាប់នឹងលពូបាទខ្ញុំនៅលើទេអ្ហាខ្ញុំកំពុងឈឺក្អួតផងនោះដល់នៅលើទៀតលើសមត្ថកិច្ចបាញ់ឲ្យទៅអីទៅអញ្ចឹងខ្ញុំក៏ដេកដួលនៅលើទៀតទៅបាទដល់ពេលគាត់ស្លាប់អីអញ្ចឹងមកបាទខ្ញុំចុះមកមើលត្រូវជាកូនបកកើតឬក៏កូនចំលពូកូននោះកូនចំទេបាទលពូបាទបាទអើលពូអាចជំរាបបន្តិចបានគាត់ប្រើប្រាស់ឆ្នាំញៀនបានឆ្នាំហើយលពូអូយទៅជាប់គុកជាប់ច្បាក់នោះវាច្រើនឆ្នាំបើហើយដាក់តាំងបណ្ដលប្រហែលជា10ឆ្នាំជាងហើយបាទបាទលពូបាទអរគុណច្រើនលពូបាទអរគុណច្រើនលពូបាទអាឡូជំរាបសួរលោកសំវិជ្ជការលោកសំវិជ្ជការលោកម្ដងម៉ោងនេះពាក់ព័ន្ធជាមួយនឹងរវងប្រណិបត្តិការរបស់កម្លាំងសមត្ថកិច្ចដែលបានបើកប្រណិបត្តិការក្នុងការបង្ក្រាបនៅជនញៀនឆ្នាំមុននេះមកដល់ពេលនេះសមត្ថកិច្ចយើងរបួសប្រមាណអ្នកហើយស្លាប់ប៉ុន្មានអ្នកដែរលោកសំវិជ្ជការជាក្នុងហេតុការណ៍នេះគឺសមត្ថកិច្ចនៃខណ្ឌបឹងកេងកងក៏ចុះបង្ក្រាបករណីគ្រឿងញៀនពេលចូលទៅជនសង្ស័យគ្រឿងញៀនគាត់បានលោពួនចាក់សមត្ថកិច្ចយើងមួយកំបិតហើយក៏ចូលគំរើពីសមត្ថកិច្ចយើងដែលរងរបួសហ្នឹងកំពុងរងរបួសដេកជួរហ្នឹងហើយ
ក៏បាញ់តដៃជាមួយសមត្ថកិច្ចពេលនោះសមត្ថកិច្ចយើងបានស្រែកឲ្យគាត់ដាក់កម្លាំងចុះប៉ុន្តែសារតែសមត្ថកិច្ចយើងការពារខ្លួនគាត់បាញ់ដំដៅមកលើសមត្ថកិច្ចយើងមុនយើងក៏ប្រើចិត្តការពារខ្លួនណាអញ្ចឹងមកដល់ពេលនេះយើងបានបាញ់តដៃជាមួយនឹងជនសង្ស័យបណ្ដាលឲ្យស្លាប់ហើយសមត្ថកិច្ចយើងនោះក៏ទទួលមរណភាពដែរបាទចឹងក្នុងហេតុការណ៍នេះគឺមានតែម្នាក់ស្លាប់ហើយនឹងជនសង្ស័យក៏ស្លាប់ដែរបាទសមត្ថកិច្ចដែលស្លាប់គាត់ជាមន្ត្រីប៉ោះបឹងកេងកងឬក៏សមត្ថកិច្ចខាងណាដែរលោកគាត់ជាមន្ត្រីប៉ោះគាត់ជាមន្ត្រីប៉ោះណាបាទលោកសំវិជ្ជការមកដល់ពេលនេះម៉ោងនេះតើពាក់ព័ន្ធជាមួយនឹងករណីខាងលើតើសមត្ថកិច្ចយើងនឹងបន្តនីតិវិធីយ៉ាងម៉េចហើយចំពោះការស្លាប់របស់មន្ត្រីនគរបាលរបស់យើងមកដល់ពេលនេះសមត្ថកិច្ចរបស់យើងនឹងរៀបចំបុណ្យសពឲ្យគាត់យ៉ាងម៉េចដែរលោកសំវិជ្ជការយើងនឹងចូលរួមសោកស្ដាយពីការពលីរបស់មន្ត្រីយើងដែលគាត់បានបំពេញភារកិច្ចហើយការលះបង់របស់គាត់យើងសោកស្ដាយបន្តឲ្យជួបហេតុការណ៍ក៏ក៏នេះយើងមិនចង់ជួបយើងមិនចង់ឃើញអំពីហេតុការណ៍នេះទេប៉ុន្តែនេះជាហៅថាជាជ័យដនមួយដែលយើងចូលទៅជុំសង្ស័យវាបានត្រៀមលក្ខណៈជាអាវុធហើយជាស្រេចសម្រាប់តតាំងជាមួយសមត្ថកិច្ចយើងហើយយើងនឹងរៀបចំចាត់ចែងអង្គភាពរៀបចំចាត់ចែងធ្វើបុណ្យទៅតាមប្រពៃណីសពហើយនឹងនាំគ្នាចូលរួមគោរពវិញ្ញាណកម្មសពទៅពេលដែរក៏ផងដែរបាទបាទជាចុងក្រោយលោកសំវិជ្ជការមានអីអំពាវនាវទៅដល់យុវជនមួយចំនួនដែលគាត់កំពុងតែដើរផ្លូវខុសហើយនឹងអ្នកដែលគាត់មិនទាន់ដើរផ្លូវខុសពាក់ព័ន្ធជាមួយនឹងឆ្នាំញៀននឹងទេលោកសំវិជ្ជការក៏ប៉ុន្តែពាក់ព័ន្ធនឹងបញ្ហាគ្រឿងញៀននេះគឺកន្លងមកយើងបានធ្វើការផ្សព្វផ្សាយអប់រំទៅតាមមូលដ្ឋានក៏ដូចតាមសាលារៀនច្រើនណាស់ក្នុងមួយថ្ងៃមួយថ្ងៃនេះគឺគ្រប់មូលដ្ឋានក៏បានធ្វើសកម្មភាពអញ្ចឹងហើយជាហៅថាគ្រឿងញៀនដែលធ្វើឲ្យមនុស្សបាត់បង់ស្មារតីបាត់បង់ហើយថាសតិបញ្ញាញៀនធ្វើឲ្យចិត្តដាច់បង្កជាអំពើហិង្សាហើយឈានទៅដល់សម្លាប់ឬមួយក៏បង្កជាបញ្ហាផ្សេងផ្សេងអសន្តិសុខសង្គមដូច្នេះសូមឲ្យយុវជនដែលពាក់ព័ន្ធនឹងបញ្ហាគ្រឿងញៀនសូមឲ្យដកខ្លួនថយហើយសូមឲ្យអាណាព្យាបាលចូលរួមអប់រំកូនចៅកុំឲ្យមានបញ្ហាដើរផ្លូវខុសដោយសារគុកមិនធម្មល្អទៅលួចប្រើប្រាស់គ្រឿងញៀនដែលបង្កឲ្យប៉ះពាល់សន្តិសុខសណ្ដាប់ធ្នាប់សុខភាពសង្គមផងបង្កឲ្យប៉ះពាល់ទៅដល់អាយុជីវិតខ្លួនឯងនិងអនាគតខ្លួនឯងដែរបាទសូមអរគុណបាទអរគុណច្រើនលោកសំវិជ្ជការសម្រាប់ការផ្ដល់ព័ត៌មានអរគុណមែនទែនលោកសំវិជ្ជការបាទបាទអរគុណប្រិមិត្តសម្រាប់ការទស្សនានិងការតាមដានជុំវិញករណីជនញៀនឆ្នាំម្នាក់ដែលបានគំរាមអាកសម្លាប់ម្ដាយឪពុកនិងក្រុមគ្រួសារនៅក្នុងផ្ទះវិឡាខាងលើនេះត្រូវបានកម្លាំងសមត្ថកិច្ចយើងបានធ្វើការបាញ់បញ្ចប់ជីវិតនៅទីតាំងកន្លែងកើតហេតុនេះផ្ទាល់តែម្ដងក្រោយពីជនញៀនឆ្នាំខាងលើនេះបានធ្វើការចាក់ទំលាយបេះដូងរបស់មន្ត្រីប៉ូលីសយើងម្នាក់បណ្ដាលឲ្យដេកដួលស្លាប់នៅនឹងកន្លែងកើតហេតុនិងបានដណ្ដើមយកកភ្លើងពីមន្ត្រីនគរបាលរបស់យើងដើម្បីយកមកធ្វើការបាញ់តបតជាមួយនឹងកម្លាំងសមត្ថកិច្ចហើយកម្លាំងសមត្ថកិច្ចនៃស្នងការនគរបាលរាជធានីភ្នំពេញក៏ដូចជាកម្លាំងសមត្ថកិច្ចនៃអធិការនគរបាលខណ្ឌបឹងពេញកងក្រោយពីលោកទទួលបានព័ត៌មានលោកក៏
ានចូលមកធ្វើការអន្តរាគមន៍ដើម្បីការពារនៅសុខសវត្ថិភាពរបស់បងប្អូនប្រជាពលរដ្ឋដើម្បីកុំឲ្យប៉ះពាល់ដល់សុវត្ថិភាពរបស់បងប្អូនប្រជាពលរដ្ឋផ្សេងៗសមត្ថកិច្ចរបស់យើងបានពលីខ្លាំងណាស់បងប្អូនបាទបាត់បង់ជីវិតម្នាក់ហើយក៏បានធ្វើការបាញ់ទៅជាមួយនឹងជនញៀនឆ្នាំខាងលើដោយជនញៀនឆ្នាំខាងលើបានធ្វើការបាញ់មកលើសមត្ថកិច្ចរបស់យើងហើយសមត្ថកិច្ចរបស់យើងក៏បានធ្វើការប្រើប្រាស់នៅសិទ្ធិការពារខ្លួនគឺបានបាញ់សម្លាប់ជនញៀនឆ្នាំខាងលើបណ្ដាលឲ្យដេកដួលស្លាប់នៅនឹងកន្លែងផ្ទាល់តែម្ដងអរគុណប្រិមិត្តសម្រាប់ការទស្សនានិងការតាមដានជុំវិញករណីដ៏គួររន្ធត់នេះគឺមន្ត្រីនគរបាលប៉ុស្តិ៍បឹងកេងកងទី2ម្នាក់បានស្លាប់និងជនញៀនឆ្នាំគឺបានស្លាប់នៅនឹងកន្លែងដូចគ្នាតែម្ដងប្រិមិត្តបាទខ្ញុំបាទសវណ្ណធីនៅតែចូលរួមរំលែកទុកចំពោះការពលីរបស់មន្ត្រីនគរបាលប៉ុស្តិ៍បឹងកេងកងគឺលោកសៅរក្សាដែលលោកបានលះបង់នឹងពលីនៅក្នុងបេសកកម្មការពារសុខសវត្ថិភាពរបស់បងប្អូនប្រជាពលរដ្ឋយើងនៅតាមរដ្ឋផ្លូវ304ប្រិមិត្តបាទដែលស្ថិតនៅក្នុងសង្កាត់បឹងកេងកងទី2ខណ្ឌបឹងកេងកងនេះផ្ទាល់តែម្ដងខ្ញុំក៏អរគុណដល់លោកអធិការខណ្ឌបឹងកេងកងបាទលោកបានដឹកនាំនឹងបញ្ជាកម្លាំងនៅក្នុងប្រតិបត្តិការនេះផ្ទាល់តែម្ដងអរគុណបងប្អូនសម្រាប់ការទស្សនានិងការតាមដានខ្ញុំបាទសវណ្ណធីរួមជាមួយនឹងក្រុមការងារសូមអរគុណនិងសូមគោរពលាមានចំណុចណាលើលោកខ្វះខាតដោយប្រការណាមួយមិនសមរម្យសូមពុកម៉ែបងប្អូនមេត្តាខន្តីអភ័យទោសឲ្យខ្ញុំទាំងអស់គ្នាផងអរគុណ